កន្លែងដែលផ្លូវដែកអាហ្វ្រិកឆ្លងកាត់នេះមានទេសភាពដ៏ស្រស់ស្អាតបំផុតមួយចំនួននៅលើពិភពលោកញាមបដាយមេម៉ាយមួយរូបគឺជាភ្ញៀវឧស្សាហ៍ជិះលើរថភ្លើងដែលឆ្លងកាត់វាស្មៅប្រទេសកេនយ៉ាមួយខ្សែនេះខ្ញុំនឹកគុរសាខ្ញុំខ្លាំងណាស់ខ្ញុំនឹកអាកាសធាននៅក្រុងម៉ូបាសាប្រទេសកេនយ៉ាដែលជាស្រុកកំណើតរបស់ខ្ញុំខ្ញុំចង់ទៅលេងឆ្នេរសមុទ្រដើម្បីទទួលបានប្រាក់ខែកាន់តែប្រសើរលោកស្រីហ្វេសបានទុកកូនស្រីរបស់នាងនៅទីក្រុងមាត់សមុទ្រក្រុងម៉ូបាសាហើយបានរកការងារធ្វើនៅរដ្ឋធានីណេរ៉ូប៊ីឃ្លាឆ្ងាយពីកូនស្រី500គីឡូម៉ែត្រខ្លែជាម្ដាយមេម៉ាយគឺពិបាកណាស់ឪពុករបស់កូនស្រីគឺជាអ្នកញែងស្រាពីមុនការធ្វើដំណើររវាងទីក្រុងទាំងពីរនេះគឺវែងឆ្ងាយនិងលំបាកផ្លូវដែកថ្មីនេះដែលសង់សង់ដោយប្រទេសចិនត្រូវបានដាក់ឲ្យដំណើរការពេលវេលាធ្វើដំណើរទៅផ្ទះរបស់ហ្វេសត្រូវបានកាត់បន្ថយពាក់កណ្ដាលឥឡូវនេះរົບភ្លើងគឺទាន់ពេលនិងមានសុវត្ថិភាពជាងខ្ញុំមិនទាន់ប្រាប់កូនស្រីខ្ញុំនិងម៉ាក់ខ្ញុំថាខ្ញុំនឹងត្រឡប់ទៅផ្ទះវិញនេះជាការផ្ញើផ្អើមួយសម្រាប់ពួកគេទាំងពីរជាពិសេសគឺកូនស្រីរបស់ខ្ញុំមិនអាចរងចាំបានទេគាត់នឹងសំបីចិនណាបន្ទាប់ពីការធ្វើដំណើរអស់រយៈពេល6ម៉ោងទីបំផុតលោកស្រីហ្វេសបានជួបកូនស្រីអាយុ6ឆ្នាំនៅកន្លែងដែលញៀងចូលជាបំផុតខ្ញុំត្រូវខិតខំប្រឹងប្រែងប្រើអស់សមត្ថភាពដើម្បីធ្វើឲ្យកូនស្រីខ្ញុំសំបីចិត្តរហូតខ្ញុំសូមជូនពរឲ្យនាងកាន់តែឯករាជ្យនៅពេលនាងមានអាយុ16ឆ្នាំហេដ្ឋារចនាសម្ព័ន្ធកាន់តែល្អតភ្ជាប់ជីវភាពរស់នៅកាន់តែល្អប្រសើរ